នេះគឺជាតិចនិចក្នុងការមើលថាម៉ាស៊ីនបន្សុទ្ធខ្យល់ប្រភេទណាទើបអាចបន្សុទ្ធផ្សែងពុលឬក៏មេរោគបានមែនមើលវីដេអូនេះចប់ធានាថាអ្នកទាំងគ្នាទិញបានរបស់ល្អហើយចំណេញទៀតដោយវិធីនេះអ្នកទាំងគ្នាមើលតែមួយបានហើយមើលថាសំណាញ់ចម្រោះខ្យល់ឬក៏ filter របស់វានឹងជាប្រភេទ HEPA លេខ12ឡើងទៅអត់ដោយ HEPA មកពីពាក្យថា High Efficiency Particulate Air Filter មានន័យថាមានសមត្ថភាពក្នុងការចម្រោះធូលីតូចៗបានល្អខ្លាំងដល់អ្នកគ្នាអាចមើល list ខាងលើនេះបានមើលត្រឹមតែលេខ HEPA 12ក៏អាចចម្រោះធូលីតូចៗនិងផ្សែងពុលបានល្អដែរសូម្បីតែធូលីតូចៗទំហំ0.1 micron ដែលយើងអាចមើលឃើញនឹងភ្នែកហ្នឹងណាក៏រួចចូលបានត្រឹមតែ0.5%ទេអញ្ចឹងហើយផ្សែងពុលដែលអ្នកគ្នាឃើញដូចចុះអាប់ហ្នឹងណាមានទំហំរហូតដល់ទៅ2.5 micron ដឹងតែ filter ហ្នឹងចាប់ជាប់អត់ឲ្យឆ្លងទៅបានហ្មងប៉ុន្តែប្រភេទ HEPA លេខ12ហ្នឹងក៏អាចចម្រោះបានល្អហ្មងដែរខ្ញុំ recommend លេខ13ល្អជាងដែលតម្លៃអត់ខុសគ្នាហ្មងទេហើយក៏មិនចាំបាច់ប្រើរហូតដល់ HEPA លេខ14 15ទេអាចបន្សុទ្ធបានល្អដូចគ្នាហើយតម្លៃធូរជាងទៀតឥឡូវសរុបមកវិញងាយងាយគឺយក HEPA លេខ13ប៉ុន្តែបើអ្នកគ្នាដឹងថាទៅរកម៉ាស៊ីនបន្សុទ្ធខ្យល់ប្រភេទ HEPA លេខ13ហ្នឹងនៅណាទេនេះខ្ញុំ recommend ម៉ាស៊ីនបន្សុទ្ធខ្យល់របស់ Smart Me មួយនេះណាត្រឹមតែរយៈពេល1នាទីបន្សុទ្ធខ្យល់មិនល្អផ្សែងពុលមេរោគនៅក្នុងបន្ទប់បានខ្ទេចអស់ហ្មងគឺដោយសារតែវាមានបច្ចេកវិទ្យា UV បាញ់សម្រាប់មេរោគនៅក្នុងនឹងស្រាប់បន្សុទ្ធខ្យល់រហូតដល់ទៅ4តង់ហ៎ហើយទំហំវាវិញធំល្មមដែលអាចប្រើក្នុងបន្ទប់ធំរហូតដល់45ម៉ែត្រការ៉េសំខាន់មួយទៀតម៉ាស៊ីននេះទំនើបខ្លាំងមែនតើអាចបញ្ជាតាមទូរស័ព្ទបានទៀតចង់បិទបើកបន្ថែមបន្ថយ speed អីបានទាំងអស់មិនចាំបាច់ងើបទៅចុចអាចភ្ជាប់បានតាម Google Apple HomeKit និង Alexa បានទៀតខ្ញុំបែរ recommend ហ្មងសម្រាប់មនុស្សគ្រប់គ្នាដែលគួរតែមាននៅក្នុងបន្ទប់ដល់អ្នកគ្នាដឹងអីសុខភាពផ្លូវដង្ហើមសំខាន់ប៉ុណ្ណាបើយើងស្រូបបរិយាកាសល្អៗសុខភាពយើងក៏ល្អទៅតាមនឹងដែរហើយតម្លៃវិញត្រឹមតែ209ដុល្លារឯងអ្នកទាំងគ្នាអាចរកទិញបានតាម page Mi Home ម៉ៅសេតុងឬក៏ Mi Home ផ្លូវ2004។